សំណេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានលើកទឹកចិត្តដល់ប្រជាពលរដ្ឋជាអ្នកប្រកបមុខរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធឲ្យចូលបញ្ជីចូលជាសេដ្ឋកិច្ចក្នុងប្រព័ន្ធដើម្បីងាយស្រួលឲ្យរដ្ឋាភិបាលគ្រប់គ្រងនិងបដលការជួយគមត្រួតប៉ុន្តែទន្ទឹមគ្នាប្រមុខរាជរដ្ឋាភិបាលក៏បញ្ជាក់ថាតបិត្ររដ្ឋាភិបាលមានគោលនយោបាយលើកទឹកចិត្តឲ្យចូលឈ្មោះចូលសេដ្ឋកិច្ចក្នុងប្រព័ន្ធតែរដ្ឋាភិបាលមិនបង្ខិតបង្ខំឲ្យប្រជាពលរដ្ឋត្រូវតែចូលឈ្មោះចូលនោះទេ Ông bà thăm đòi. សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតថ្លែងបញ្ជាក់ថាគោលនយោបាយរបស់រាជរដ្ឋាភិបាលគឺលើកតឹកចិត្តឲ្យប្រជាពលរដ្ឋជាអ្នកប្រកបមុខរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធ ឲ្យចូលឈ្មោះចូលក្នុងសេដ្ឋកិច្ចក្នុងប្រព័ន្ធនិងគ្មានការបង្ខិតបង្ខំនោះទេពលរិទ្ធរថាភិบาลចង់ឲ្យអ្នកប្រកបមុខរបស់សេដ្ឋកិច្ចក្រៅប្រព័ន្ធចូលក្នុងប្រព័ន្ធឲ្យបានច្បាស់ដើម្បីអាចឲ្យរដ្ឋាភិบาลមានភាពងាយស្រួលក្នុងការគ្រប់គ្រងនិងការដាក់ចេញគោលនយោបាយជួយឧបត្ថម្ភគណត្រការថ្លែងបញ្ជាយ៉ាងដូចនេះរបស់សម្ដេចធិបតីធ្វើឡើងក្នុងពិធីប្រកាសដាក់ឲ្យអនុវត្តជាផ្លូវការយុទ្ធសាស្ត្រជាតិស្តីពីការអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធឆ្នាំ 2023 2028នៅថ្ងៃទី10ខែតុលាឆ្នាំ2023ចង់បញ្ជាក់ថាគោលនយោបាយរបស់យើងគឺលើកទឹកចិត្តឲ្យប្រជាបងប្អូនប្រជាពលរដ្ឋចូលបន្តមានការប្រខំឲ្យចូលទេបងប្អូនប្រយ័ត្នច្រឡំតែហេចេញពីនឹងទៅគោលនយោបាយថ្មីមកទៅប្រខំអ្នកលក់ទឹកអំពៅឲ្យចោះឈ្មោះបើមិនចោះពីនៃឬមួយកម្លាំងនេះចាប់ខុសបញ្ជាក់គោលការណ៍លើកទឹកចិត្តឲ្យបងប្អូនដើម្បីចោះឈ្មោះតាមរយៈការបង្ហាញជាក់ស្ដែង នៅអត្ថប្រយោជន៍ដើម្បីបងប្អូនបានចូលរួមហើយយើងចង់បានបងប្អូនចូលរួមឲ្យច្រើននៅក្នុងដំណាក់កាលអន្តរកម្មនេះដើម្បីងាយស្រួលរដ្ឋាភិបាលចង់បានទៅទៅដើម្បីងាយស្រួលនៅក្នុងការគ្រប់គ្រងនិងដាក់ចេញនៅគោលនយោបាយដើម្បីជួយបងប្អូនឲ្យតន់ពេលវេលានឹងចាប់កូនដៅជាពិសេសនៅក្នុងពេលលំបាក COVID-19 ជឹងធ្លាប់ហើយឥឡូវទៅមុខទៀតអាចមានបញ្ហាអតិផរណាសេដ្ឋកិច្ចនិងបញ្ហាផ្សេងៗយើងអាចជួយបានហើយវិធាននៃការគោលនយោបាយអតិភព6ចំណុចរបស់រដ្ឋាភិបាលថ្មីដែលត្រូវចាត់តាំងអនុវត្តថ្មីនេះគឺប្រោតខ្លាំងទៅលើជួយបងប្អូននេះឯង ជាមួយគ្នាសម្តេចធិបតីហ៊ុនម៉ាណែតបានគុបបញ្ជាថាចម្ពោះសហគមន៍ទុនមីក្រូទូចនិងមួយជុំដែលសមាជិកចោបញ្ជីចូលសេដ្ឋកិច្ចក្នុងប្រព័ន្ធនៅអន្តរកម្មនេះនឹងទទួលបានការលើកលែងពិន័យនានាបំលន់ពុនចម្ពោះការអនុលោមភាពកន្លងទៅនិងផ្ដល់ការលើកទៅចិត្តខាងពុនដាផ្សេងផ្សេងសម្តេចនាយករដ្ឋមន្ត្រីបញ្ជាក់ថាគោលការណ៍អនុគ្រោះទាំង9ចំណុចចម្ពោះអ្នកសមាជិកចូលបញ្ជីចូលក្នុងសេដ្ឋកិច្ចក្នុងប្រព័ន្ធរួមមានដូចជាទី មួយផ្ដាល់ការលើកលែងការផាកពិន័យនិងបំណុលទាំងអស់នៅក្នុងឆ្នាំ2023-2028ចម្ពោះការមិនបានបំពេញអនុលោមភាពកន្លងមកដើម្បីបើកចរចាឲ្យសហគ្រាសមីក្រូទូចនឹងប្រជុំជួលប្រកបអាជីវកម្មក្នុងប្រព័ន្ធដោយពុំមានការប្រូចបារំ។ទី2ការផ្ដាល់ការលើកទឹកចិត្តផ្នែកពន្ធដារសម្រាប់សហគ្រាសធនមីក្រូចម្ពោះការជាប់បញ្ជីដោយស្ម័គ្រចិត្តនៅក្នុងឆ្នាំ2023-2028ដោយលើកលែងកម្ចីសេវា បัญชีពុនដានិងកម្ពុជាសេវាធ្វើបច្ចប្បន្នភាពទី3ផ្ដល់ការលើកតើចិត្តផ្នែកពុនដាសម្រាប់សហគ្រាសទុនតូចចំពោះការចុះបញ្ជីដោយស្ម័គ្រចិត្តក្នុងឆ្នាំ2023 28តាមរយៈការលើកលែងពិន័យទោសទណ្ឌនិងបំណុលពុនចំពោះការមិនបំពេញអនុលោមភាពកន្លងមកមុនការចុះបញ្ជីព្រមទាំងលើកលែងកម្ពុជាសេវាចុះបញ្ជីពុនដានិងកម្ពុជាសេវាធ្វើបច្ចប្បន្នភាពនៅពេលចុះបញ្ជីក៏ដូចជាការលើកលែងពុនលើប្រាក់ចំណូលប្រាក់រំដោះពុនឬ ប្រាក់ចំណូលនិងពុនអបអបរមាសម្រាប់២ឆ្នាំក្រោយការចុះបញ្ជីទី4ផ្ដល់ការលើកទឹកចិត្តផ្នែកពុនដាសម្រាប់សហគ្រាសទុនមជ្ឈុំចម្ពោះការចុះបញ្ជីដោយស្ម័គ្រចិត្តក្នុងឆ្នាំ2024-25មានដូចជាការលើកលែងពិន័យទូទាត់និងបំណុលពុនចម្ពោះការមិនបំពេញអនុលោមភាពកន្លងមកលើការចុះបញ្ជីនិងលើកលែងពុនលើប្រាក់ចំណូលប្ររំដោះពុនលើប្រាក់ចំណូលពុនអបអបរមាសម្រាប់រយៈពេល២ឆ្នាំក្រោយការចុះបញ្ជីទី5ផ្ដល់ ការលើកទឹកចិត្តផ្នែកពុនដាសម្រាប់សហគមន៍ទុនទូចនឹងមកជុំចំពោះការចោះបញ្ជីដោយស្មតិចិត្តក្នុងឆ្នាំ2024ឬ2025តាមប្រយៈការលើកលែងការបងពុនបតង់សម្រាប់រយៈពេល2ឆ្នាំបន្ទាប់ពីទទួលបានការសម្រេចឲ្យចោះបញ្ជីទី6ការកាត់បន្ថយថ្លៃសេវាសម្រាប់ការផ្ដាល់សេចក្តីប្រកាសជូនដំណឹងបើកសហគមន៍និងការចោះសិភៅបញ្ជីប្រចាំគ្រឹះស្ថាននិងសិភៅបើកប្រាក់ខែសម្រាប់សហគមន៍ដែលមានចំនួនកម្មកលនាយក ទឹកជាងចំនួន8នាក់ ទី7ពង្រឹងយន្តការស្វាយត្រួតពិនិត្យនិងពង្រឹងការអនុវត្តយន្តការក្រមអធិការកិច្ចអន្តរក្រសួងនៅថ្នាក់ជាតិដើម្បីធានាការចោះអធិការកិច្ចរួមគ្នាក្នុងពេលតែមួយនិងមួយលើកក្នុងមួយឆ្នាំជាការសម្រួលឲ្យសហគ្រាសមានភាពងាយស្រួលទី8រៀបចំការត្រួតពិនិត្យនិងការធ្វើអធិការកិច្ចរួមគ្នាក្នុងពេលតែមួយនិងតែមួយលើកក្នុងមួយឆ្នាំសម្រាប់ក្រុមសហគ្រាសដែលបានឬមិនទាន់ស្នើសុំអញ្ញាតបានឬលិខិតអនុញ្ញាតផ្សេងផ្សេងនិងទី9 រៀបចំបដិឋានកត្យយុទ្ធក្របខ័ណ្ឌនឹងយន្តការដែលផ្ដល់ស្ថានភាពស្របច្បាប់ជាសហគ្រាសធុនមីក្រូនឹងតូចដោយភ្ជាប់ជាមួយនឹងអត្ថប្រយោជន៍ដូចជាការលើកលែងការបង់ថ្លៃសេវារដ្ឋបាលនានាសម្រាប់រយៈពេល5ឆ្នាំជាដើម